សហព័ន្ធខ្មែរកម្ពុជាក្រោមសម្ដែងក្តីបារម្ភចំពោះការស្លាប់នៅលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិ CNRP ជាគណៈបក្សជំទាស់ដ៏ធំនៅប្រទេសកម្ពុជាត្រូវតុលាការកំពូលប្រកាសសាលដីការំលាយចោលការពីរសៀលថ្ងៃទី16ខែវិច្ឆិកាសប្តាហ៍កន្លងទៅនេះក្រៅពីរំលាយគណៈបក្សសង្គ្រោះជាតិតុលាការកំពូលក៏បានសម្រេចហាមឃាត់មន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរលោកថាច់វឿងអាននៅសេចក្តីថ្លែងការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីថ្លែងការណ៍សហព័ន្ធខ្មែរកម្ពុជាក្រោមសូមសម្ដែងក្តីកង្វល់និងសោកស្ដាយយ៉ាងខ្លាំងចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិ CNRP ដែលជាគណៈបក្សប្រឆាំងដ៏ធំជាងគេនៅក្នុងប្រទេសកម្ពុជាដោយរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ផ្អែកលើការចោទប្រកាន់គ្មានហេតុផលនិងដោយលក្ខណៈនយោបាយថាគណៈបក្សសង្គ្រោះជាតិមានគម្រោងបង្កើតបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាដែលមានសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងសពថ្ងៃនេះរាជរដ្ឋាភិបាលកម្ពុជាមានការរឹតបន្តឹងនិងបិទវិទ្យាស្ថានប្រជាធិបតេយ្យ NDI ការបិទប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យ With You AC Siri OFA With You សំឡេងសហរដ្ឋអាមេរិក VOA With You សំឡេងប្រជាធិបតេយ្យ VOD កាសែត The Cambodia Daily ការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងនិងចាប់ខ្លួនអតីតបុគ្គលិក With You AC Siri ពីររូបគឺលោកយៀងសុជាមេត្តាលោកអួនឈិននឹងហាមមិនអោយសកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយចំនួន5ឆ្នាំទង្វើអយុត្តិធម៌ទាំងអស់នេះបានធ្វើអោយសិទ្ធិសេរីភាពកាន់តែរួមចង្អៀតនិងលទ្ធិប្រជាធិបតេយ្យដើរថយក្រោយហើយពាណិជ្ជកម្មនិងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងជួបគ្រោះហានិភ័យសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់រាជរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញនឹងលុបចោលនៅបទចោតប្រកាន់ថ្មីៗរបស់ខ្លួនដែលប្រឆាំងនឹងគណៈបក្សសង្គ្រោះជាតិនិងដោះលែងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាអ្នកនយោបាយអ្នកចលនាសង្គមស៊ីវិលនិងអ្នកកសែតជិញពីពន្ធនាគារនិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិអង្គការមិនមែនរដ្ឋាភិបាលនិងស្ថាប័នព័ត៌មានឯករាជ្យបន្តនៅសកម្មភាពស្របច្បាប់របស់ខ្លួនដោយគ្មានការបំពុតបំភ័យការគំរាមកំហែងនិងការបង្ខិតបង្ខំស្របនឹងគោលការណ៍សិទ្ធិមនុស្សនិងច្បាប់លទ្ធិប្រជាធិបតេយ្យអន្តរជាតិដើម្បីនាំមកនូវសុខសន្តិភាពដល់ប្រទេសកម្ពុជាសហរដ្ឋអាមេរិកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំកិច្ចប្រជុំប្រចាំឆ្នាំ2017នៅទីក្រុង Orlando នៃរដ្ឋ Florida សហរដ្ឋអាមេរិកនៅថ្ងៃទី8 9និង10ខែធ្នូខាងមុខសមាជិកគណៈកម្មការនាយកប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកនឹងចូលរួមនៅក្នុងកិច្ចប្រជុំនេះឆ្នាំនេះតំណាងអង្គការប្រជាជាតិគ្មានតំណាង UNPO និងគណៈបកអហិង្សាចម្រុះជាតិសាសន៍និងចម្រុះគណៈបកនៅក្នុងសភាអឺរ៉ុបនឹងអញ្ជើញចូលមកធ្វើជាវាគ្មិនកិត្តិយសនៅក្នុងអង្គប្រជុំផងដែរនៅក្នុងកិច្ចប្រជុំនេះគណៈកម្មការនាយកនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងពិភាក្សាគ្នាផ្តោតលើរបៀបវារៈមួយចំនួនដូចជាក្រុមស្ថាប័នធ្វើរបាយការណ៍សកម្មភាពឆ្នាំ2017និងចេញផែនការឆ្នាំ2018អនុម័តលើលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលគណៈកម្មការនាយកទើបតែបានធ្វើវិសោធនកម្មលើមាត្រាមួយចំនួនបន្តធ្វើបានសមាជិកដល់សមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមសមាជិកជាវអាវយឺតនិងកៅទឹកដែលមានរូបសញ្ញាមោទនភាពជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមមុនកិច្ចប្រជុំនេះសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើប្រាក់ជាបន្តបន្ទាប់តាមរយៈការិយាល័យនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីឧបត្ថម្ភដល់កិច្ចប្រជុំនេះនាងថាច់មេត្តាអាននៅនាមសប្បុរសជនទាំងនេះដូចតទៅសេចក្តីថ្លែងអំណរព្រះគុណនិងអរគុណ
ចំពោះសប្បុរសជននៅប្រទេសអូស្ត្រាលីប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកដែលបានឧបត្ថម្ភថវិកាដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនាថ្ងៃទី8 9និង10ខែធ្នូខាងមុខនេះនៅទីក្រុងអូឡែនដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកតាមរយៈវិទ្យុសំឡេងកម្ពុជាក្រោម VOKK ដែលមានរាយនាមដូចតទៅបុគ្គលិកវិទ្យុសំឡេងកម្ពុជាក្រោម VOKK និងសារព័ត៌មានប្រៃនគរនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារអ្នកស្រីសោមសុខាដែលប្រើឈ្មោះតាមបណ្ដាញសង្គម Facebook រំដួលស្វ័យរៀងនៅប្រទេសអាល្លឺម៉ង់ចំនួន100ដុល្លារព្រះដេចព្រះគុណថាច់សុបិនប្រធានការិយាល័យស្ថិតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមគង់នៅវត្តខេមរៈរៀងស័យទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកថាច់តងប្រធានតំបន់ភាគខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកលឹមស៊ីវេតហេរ៉ាញ៉ាក់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសានហូសេនៃរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារលោកថាច់ជូនប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសានហូសេនៃរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារអ្នកស្រីទុំដានីនិងគ្រួសារនៅទីក្រុងលុនដុនប្រទេសអង់គ្លេសចំនួន200ដុល្លារសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅរដ្ឋវ៉ាស៊ីនតោនស្ទេតចំនួន400ដុល្លារព្រះដេចព្រះគុណកឹមសេរីអមតៈគង់នៅវត្តសាមគ្គីថារារាមទីក្រុងខេមដិនរដ្ឋញូវជឺស៊ីសហរដ្ឋអាមេរិកចំនួន150ដុល្លារលេខាធិការរដ្ឋាននៃអង្គការសមាគមខ្មែរក្រោមនៅកម្ពុជាតាមរយៈលោកតាំងសារៈប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅប្រទេសកម្ពុជាចំនួន100ដុល្លារអ្នកស្រីត្រឹងមលីសថាហៅបុប្ផាស៊ូនៅទីក្រុង Pearl River រដ្ឋ Massachusetts ចំនួន100ដុល្លារព្រះដេចព្រះគុណត្រឹងថាច់យ៉ុងអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រោមគង់នៅវត្តខេមរៈរៀងស័យទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារព្រះដេចព្រះគុណថាច់ប្រេជាគឿននិពន្ធនយោបាយសារព័ត៌មានប្រៃនគរនិងជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមគង់នៅវត្តខេមរៈរៀងស័យទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកជ័យសំណាងសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចំនួន100ដុល្លារព្រះដេចព្រះគុណសឹងយ៉ឹងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាប្រចៅអធិការវត្តខេមរៈរាំងសីទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារអាស្រ័យហេតុនេះក្នុងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសប្បុរសជនជិតឆ្ងាយចូលរួមឧបត្ថម្ភថវិកាដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងអូឡែនដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកដើម្បីជំរុញឲ្យនាវាសហព័ន្ធខ្មែរកម្ពុជាក្រោមឲ្យកាន់តែរឹងមាំនិងជោគជ័យដ៏អស្ចារ្យក្នុងដំណើរឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រោមដ៏កំសត់នៃយើងដែលប្រជាពលរដ្ឋខ្មែរក្រោមរាប់លាននាក់កំពុងរស់នៅដោយគ្មានសិទ្ធិសេរីភាពក្រោមការគាបសង្កត់ពីរដ្ឋាភិបាលកុម្មុយនីយួនសព្វថ្ងៃតាំងនាមឲ្យនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងវិទ្យុសំឡេងកម្ពុជាក្រោម VOKK សូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះដេចព្រះគុណនិងសប្បុរសជនជិតឆ្ងាយដែលបានបរិច្ចាគថវិកាឧបត្ថម្ភដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងអូឡែនដូរដ្ឋផ្លរីដាគឺជាកម្លាំងសាមគ្គីជាតិដ៏ឧត្តុង្គឧត្តមព័ត៌មានបន្ថែមសូមព្រះដេចព្រះគុណលោកស្រីតាក់ទងព្រះដេចព្រះគុណសឹងយ៉ាងរតនាតាមទូរស័ព្ទលេខ4085505060ឬតាមការិយាល័យវិទ្យុសំឡេងកម្ពុជាក្រោម VOKK ប្រអប់សម្បត្តិ KKF PO Box 51201 San Jose California 95151 USA សូមអរព្រះគុណនិងសូមអរគុណ
លោកហ៊ុនសែនហាមអ្នកកាសែតមិនអោយផ្សាយព័ត៌មានដែលនាំដល់បដិវត្តពណ៌លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាវិស័យសារព័ត៌មានក្នុងប្រទេសកម្ពុជាកំពុងមានការរីកចម្រើនយ៉ាងឆាប់រហ័សប៉ុន្តែព្រមមានពួកគេមិនអោយផ្សាយព័ត៌មានណាដែលឈានដល់បដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលទេបើយោងតាមសារលិខិតរបស់លោកនាយករដ្ឋមន្ត្រីដែលបានផ្ញើជូនវេទិកានិពន្ធនយោបាយសារព័ត៌មានកម្ពុជាដែលក្រុងនឹងរៀបចំនៅថ្ងៃទី25ខែវិច្ឆិកាខាងមុខបានចាត់ទុកថាវិស័យនេះជាអាវុធមុខពីរដែលអាចជួយកសាងប្រទេសជាតិផងតែក៏អាចបំផ្លាញសុខសន្តិភាពរបស់ជាតិបានផងដែរលោកហ៊ុនសែនបញ្ជាក់ថាយើងក៏ត្រូវមើលឃើញផងដែរថាសារព័ត៌មានពិតជាអាវុធមុខពីរប្រសិនបើសេរីភាពប្រកបដោយវិជ្ជាជីវៈនិងក្នុងក្របខ័ណ្ឌច្បាប់សារព័ត៌មានពិតជាបានចូលរួមចំណែកក្នុងការជួយលើកស្ទួយលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សការកសាងសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍប្រទេសជាតិប៉ុន្តែប្រសិនបើការប្រើប្រាស់សេរីភាពហួសព្រំដែនដែលបំពានច្បាប់សារព័ត៌មានពិតជាបានបំផ្លាញលទ្ធិប្រជាធិបតេយ្យបំផ្លាញសុខសន្តិភាពនិងការអភិវឌ្ឍជាតិហើយរុញច្រានឲ្យប្រទេសធ្លាក់ក្នុងភ្លើងសង្គ្រាមយ៉ាងពិតប្រាកដសារលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2017បានសរសេរបន្ថែមថារាជរដ្ឋាភិបាលដែលមិនអនុញ្ញាតឲ្យមានការប្រើប្រាស់សេរីភាពតាមបែបអនាធិបតេយ្យដោយបំពានច្បាប់ដើម្បីធ្វើបដិវត្តពណ៌ផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាស្របច្បាប់ជាដាច់ខាតក្រៅពីការព្រមាននេះលោកហ៊ុនសែនបានអះអាងថាដោយសារការបើកទូលាយសេរីភាពសារព័ត៌មាននៅកម្ពុជាបានធ្វើឲ្យវិស័យនេះមានការរីកចម្រើនយ៉ាងឆាប់រហ័សដែលរហូតមកដល់បច្ចុប្បន្នមានអង្គភាពសារព័ត៌មានជាតិនិងអង្គភាពសារព័ត៌មានបរទេសដែលកំពុងធ្វើការផ្សព្វផ្សាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាចំនួន530អង្គភាពក្នុងនោះមានដូចជាកាសែតផ្សាយជាភាសាខ្មែរមានចំនួន139អង្គភាពកាសែតផ្សាយជាភាសាបរទេសមានចំនួន43អង្គភាពទស្សនាវដ្ដីមានចំនួន306អង្គភាពប្រតិបត្តិព័ត៌មានចំនួន42អង្គភាពចំណាយវិទ្យុមានចំនួន211ស្ថានីយ៍ទូរទស្សន៍អនឡាញមានចំនួន58អង្គភាពនិងការិយាល័យតំណាងទីភ្នាក់ងារសារព័ត៌មានការិយាល័យតំណាងវិទ្យុទូរទស្សន៍បរទេសប្រចាំការអចិន្ត្រៃយ៍មានចំនួន21អង្គភាពជាដើមចាប់ពីខែកញ្ញាមកសារព័ត៌មាននៅកម្ពុជាត្រូវបានគេមើលឃើញថាស្ថិតក្រោមការរឹតបន្តឹងដោយសារការប្រើច្បាប់ពន្ធដារស្ថាប័ននិងអង្គការជាតិអន្តរជាតិមួយចំនួនដែលការពារសេរីភាពព័ត៌មាននិងសិទ្ធិមនុស្សនៅជុំវិញពិភពលោកបានទទូចឲ្យរដ្ឋាភិបាលកម្ពុជាធ្វើឲ្យស្ថានភាពសេរីភាពព័ត៌មាននិងដំណើរការលទ្ធិប្រជាធិបតេយ្យត្រឡប់ទៅរកស្ថានភាពដូចដើមវិញក្រោយពីមានការបង្ក្រាបភ្លាមៗនិងជាបន្តបន្ទាប់ទៅលើស្ថាប័នផ្សាយព័ត៌មានឯករាជ្យមួយចំនួនកាលពីដើមខែកញ្ញាម្ចាស់កាសែត The Cambodia Daily ដែលបានដំណើរការដោយពលរដ្ឋអាមេរិកតាំងពីឆ្នាំ1993បានបង្ខំចិត្តបិទទ្វារបស់ខ្លួនដោយសារខ្លួនគ្មានលទ្ធភាពបង់ពន្ធជាង6លានដុល្លារដែលខ្លួនចោទអាជ្ញាធរកម្ពុជាថាយកតួលេខមិនច្បាស់លាស់មកគៀបសង្កត់ខ្លួនហើយថាចំណាត់ពន្ធដាររបស់អាជ្ញាធរមានចរិតនយោបាយក្នុងខែកញ្ញាដដែលនោះវិទ្យុអាស៊ីសេរីដែលជាអង្គភាពព័ត៌មានឧបត្ថម្ភដោយសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយប្រកាសផ្អាកដំណើរការការិយាល័យព័ត៌មានរបស់ខ្លួននៅរាជធានីភ្នំពេញមួយរយៈទាំងបង្ខំក្នុងសេចក្តីថ្លែងការណ៍នោះវិទ្យុអាស៊ីសេរីចោទថារដ្ឋាភិបាលកំពុងធ្វើទុកបុកម្នេញបណ្តាញសារព័ត៌មានឯករាជ្យនិងគូបដិបក្ខនៅមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ជាងនេះទៅទៀតវិទ្យុ FM ក្នុងស្រុកជាច្រើនដែលផ្សាយបន្តកម្មវិធីពីសំឡេងសហរដ្ឋអាមេរិក VOA និងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD ក៏ត្រូវបានហាមឃាត់ក្រុមមន្ត្រីរបស់សហរដ្ឋអាមេរិកនិងប្រទេសប្រជាធិបតេយ្យផ្សេងទៀតបានធ្វើប្រតិកម្មយ៉ាងខ្លាំងចំពោះការបង្ក្រាបលើអង្គភាពសកស្ាយទាំងនេះអ្នកស្រីអានិកាបេនដាវីតអាយកៈរដ្ឋទូតស៊ុយអែតទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យដែលបានមកស្វែងយល់ពីស្ថានភាពនយោបាយនៅកម្ពុជាកាលពីខែតុលាបានទាមទារឲ្យអាជ្ញាធរកម្ពុជាបើកឲ្យមានលំហប្រជាធិបតេយ្យដោយដែលធ្លាប់មានពីមុនមកហើយវិលត្រឡប់ទៅស្ថានភាពដែលមានសេរីភាពខ្លាំងឡើងវិញនិងមានការរឹតបន្តឹងតិចតួចសម្រាប់សង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយធ្វើប្រតិបត្តិការតែទោះជាយ៉ាងណាក្តីបរិយាកាសនៃការរឹតបន្តឹងលើប្រព័ន្ធផ្សព្វផ្សាយសេរីត្រូវគេមើលឃើញថានៅតែបន្តហើយក៏មានការបង្ក្រាបលើអ្នកសារព័ត៌មានដែលធ្លាប់បម្រើការឲ្យវិទ្យុអាស៊ីសេរីផងដែរ
ថ្មីថ្មីនេះអយ្យការអមតុលាការភ្នំពេញចោទប្រកាន់អតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរី២រូបគឺលោកអ៊ុនឈិននិងលោកយ៉ាងសុធិរិនហៅយ៉ាងសុជាមេត្តាពីបទប្រកុលឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាចដែលបង្កឲ្យមានការអន្តរាយដល់ការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌដែលប្រឈមនឹងការជាប់ទោសពី7ទៅ15ឆ្នាំអតីតអ្នកសារព័ត៌មានវិទ្យុអស៊ីសេរីទាំងពីររូបត្រូវបានអាជ្ញាធរឃាត់ខ្លួនកាលពីយប់ថ្ងៃអង្គារទី14ខែវិច្ឆិកាឆ្នាំ2017ក្នុងសន្តិការមួយកន្លែងនៅរាជធានីភ្នំពេញដោយសង្ស័យថាបានរាយការណ៍ព័ត៌មានបញ្ជូនទៅស្នាក់ការកណ្ដាលវិទ្យុអស៊ីសេរីនៅសហរដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានពណ៌នាហេតុការណ៍នៃសកម្មភាពបង្ក្រាបលើអង្គភាពព័ត៌មានខាងលើនេះទេតែលោកបានលើកសរសើរអ្នកសារព័ត៌មាននិងស្ថាប័នផ្សព្វផ្សាយមួយចំនួនធំនៅក្នុងប្រទេសកម្ពុជាលោកហ៊ុនសែនបានចាត់ទុកថាសារព័ត៌មានទាំងនោះបានចូលរួមយ៉ាងសកម្មជាមួយរដ្ឋាភិបាលក្នុងការផ្សព្វផ្សាយព័ត៌មានប្រកបដោយវិជ្ជាជីវៈអំពីស្ថានភាពនយោបាយការអភិវឌ្ឍនិងសភាពការពិតនៅកម្ពុជាចាប់តាំងពីដំណាក់កាលប្រទេសជាតិមានសង្គ្រាមនិងដំណាក់កាលស្វែងរកសន្តិភាពរហូតដល់ប្រទេសបានទទួលសុខសន្តិភាពពេញលេញនិងមានការអភិវឌ្ឍនាពេលបច្ចុប្បន្នលោកហ៊ុនសែនក៏បានព្រមានអ្នកសារព័ត៌មានមិនឲ្យធ្វើការផ្សព្វផ្សាយព័ត៌មានមិនពិតបំពងសភាពការរញច្រានប្រទេសឲ្យធ្លាក់ក្នុងភាពវឹកវរអស្ថិរភាពនយោបាយបង្កឲ្យកើតមានចំនួនប្រដាប់អាវុធជាមួយប្រទេសជិតខាងនិងធ្វើឲ្យសង្គមការចលាចលឈានទៅរកការផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់តាមរយៈចលនាបដិវត្តន៍ពណ៌ដែលជាអំពើខុសច្បាប់មិនអាចអត់ឱនឲ្យបានឡើយនេះយើងខ្ញុំសូមលើកយកនៅកិច្ចសម្ភារមួយស្ដីពីទូនីតិរបស់ពលរដ្ឋខ្មែរក្រមនៅក្រៅប្រទេសក្នុងការការពារសិទ្ធិពលរដ្ឋខ្មែរនៅដែនដីកម្ពុជាក្រមមកជំរាបជូនប្រិយមិត្តបានស្ដាប់ហើយអ្វីខ្មែរក្រមនៅក្រៅប្រទេសនាំគ្នាបង្កើតទៅជាចលនាតស៊ូក្នុងនោះមានសហព័ន្ធខ្មែរកម្ពុជាក្រមជាដើមតើការបង្កើតទៅជាចលនាតស៊ូអហិង្សានៅក្រៅប្រទេសមានសារៈសំខាន់យ៉ាងណាសម្រាប់ពលរដ្ឋខ្មែរក្រមក្នុងស្រុកដើម្បីបកស្រាយនឹងចម្ងល់ទាំងនេះលោកថាច់វឿងនៃសារព័ត៌មានប្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រមបានសម្ភាសន៍ព្រះដៃព្រះគុណថាច់ព្រីជាគឿនជានិពន្ធនាយកនៃសារព័ត៌មានប្រៃនគរដែលមានខ្លឹមសារទាំងស្រុងដូចតទៅជាដំបូងអស់នេះខ្ញុំកណាសូមអរិទ្ធនិមន្តព្រះអង្គសូមព្រះអង្គឆ្លើយបំភ្លឺថាតើហេតុអ្វីបានជាបរតខ្មែរក្រមនៅក្រៅប្រទេសត្រូវមានតួនាទីការពារបរតខ្មែរក្រមនៅដែនដីកម្ពុជាក្រមកណាសូមនិមន្តព្រះអង្គចម្រើនពរបងចម្រើនពរញាតិញោមទាំងអស់ដែលកំពុងតែតាមដានទស្សនាទូរទស្សន៍ប្រេនកោនិងវិទ្យុសម្លេងកម្ពុជាក្រមតាមរយៈប្រព័ន្ធអ៊ីនធឺណិតពលដូចបងជ្រាបស្រាប់ហើយថាប្រជាពលរដ្ឋខ្មែរក្រមយើងនៅកម្ពុជាក្រមសប្តាហ៍គឺជាជនជាតិដើមឬក៏ជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមឬក៏ភាគខាងត្បូងនៃប្រទេសវៀតណាមសប្តាហ៍គណៈហើយប្រជាពលរដ្ឋខ្មែរក្រមរស់នៅលើទឹកដីកម្ពុជាក្រមនឹងរាប់ពាន់ឆ្នាំមកហើយតាំងពីការកកើតទឹកដីកម្ពុជាក្រមមកម្ល៉េះហើយជនជាតិយួនជាជនជាតិមួយដែលភៀសខ្លួនមកតាំងទីលំនៅនៅលើទឹកដីកម្ពុជាក្រមនឹងនៅពេលថ្មីថ្មីតែប៉ុណ្ណោះគណៈមករស់នៅពឹងអាស្រ័យលើជនជាតិដើមឬក៏ជនជាតិម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមហើយក្រោយពីជនជាតិយួនបានមករស់នៅលើទឹកដីកម្ពុជាក្រមនឹងពួកគេបានបង្កើតទៅជារដ្ឋាភិបាលពីរបបមួយទៅរបបមួយទៅហើយគ្រប់គ្រងមកលើជនជាតិដើមខ្មែរក្រមហើយជាប្រដ្ឋខ្មែរក្រមជាជនជាតិដើមនឹងក្លាយទៅជាជនដែលនៅក្រមអាណានិគមរបស់ជនជាតិយួនទៅវិញគណៈក្រមរបបអាណានិគមយួននេះប្រជាប្រដ្ឋខ្មែរក្រមរងការគំរាមកំហែងការសម្លុតការធ្វើទារុណកម្មកັບសម្លាប់ពីរដ្ឋាភិបាលអាណានិគមយួននឹងដូចជាសពថ្ងៃនេះប្រជាពលរដ្ឋខ្មែរក្រមកំពុងតែរស់នៅក្រោមរបបរដ្ឋាភិបាលនៃប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមឬក៏រដ្ឋាភិបាលបក្សកុម្មុយនីស្តយួននឹងកំពុងតែប្រឈមនឹងបញ្ហាការរំលោភសិទ្ធិមនុស្សទីសំណាក់រដ្ឋាភិបាលយួនជាបន្តបន្ទាប់ដូច្នេះហើយប្រជាពលរដ្ឋខ្មែរក្រមដែលនៅក្រៅស្រុកនេះមានតួនាទីយ៉ាងសំខាន់ក្នុងការបង្កើតទៅជាសមាគមអង្គការឬក៏សហព័ន្ធជាដើមនឹងដើម្បីការពារសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរក្រមទាំងនោះផងគណៈគណៈ
คณะจีบตอบตุเตียนนี่คณะจังอารัฐนินิมนต์ปองปองทุกอัตติบายบันเทมเตอร์ปรอดขมายกรอมสอบทั้งไงนั่งกับปุ่งปุ่งชุ่มมุกหนึ่งปัญหาเอาไว้ครับสอบทั้งไงโดยยืนสังเกตเคยให้รัฐาภิบาลปักกุมนิยวนหนึ่งรุมลบบำเพ็ญหรือก็รุมลบสัตว์ที่มนุษย์เชี่ยบรรทอบรรทอบหมกเลือปจีปรอดเชี่ยมจ่าสรกไม่กรอมเนื้อกรรมปจีกรอมหนึ่งโดยที่ยังเคยติดตะเพียบจากแสดงสัตว์งานเมียนประซองมวยจำนวนเดลบานประพระเนื้อสัตว์ระบักล้วนขนมเนียนจะจนเจ็ดดำหนึ่งก็เตอร์ประชมหนึ่งกาตัดตัวไอจอบปนธนีเกียเจ็ดดำโดยที่ประซองในวัดสไรตะเซกประเด็จประคุณทักเทือนหนึ่งประเด็จประคุณลิวนีเจดามเฮยปัญหาเจจรันเทียดได้รัฐาภิบาลยุนกำปุงแต่กาไลในวัดปะโทรบักแม่กรอมหนึ่งออยเตยเจยุนหนึ่งปัญหาเจจรันเทียดได้ปัจจัยประรัฐแม่กรอมกำปุงแต่ประชมหนึ่งกาโรเลียในปุชักแม่ในแดนใดกำปัจจัยกรอมโดยซาแต่รบักในยูไบยุนอุปนิยกรรมรบักรัฐาภิบาลยุนคือออยปัจจัยประรัฐแม่กรอมหนึ่งกลายเตยเจจันจิตยวนก็กนากนากนาตอขนมตัวนาตีกาเปียสต์ได้เมียนมูลฐานดอกกราวประเทศนู้ตอขมายกราวมิ่งเต้าทั่วเอาไว้คลาดได้ป่ะต่อยงตามสหพันธ์ขมายกัมพูชากรอมโดยจะมาเพียบทลอบสัมเพียลูกเนียโตกึมทงก็ปัจจุบันจีตีปรึกษาในสหพันธ์ขมายกัมพูชากรอมให้ก็จีอัดดัดอธิปไตยในสหพันธ์ขมายกัมพูชากรมก็จะสหสถาปนิกเนี่ยบังเกิดสหพันธ์ขมายกัมพูชากรมก็ตันมีนประสาทาเปเดลขมายกรมยิ่งเตอเพียคล้วนเจงมกราวประเทศนุจับดำมีนกาประมูลเกียงโคเนียพอทีมวยเกียงโคเนียให้บรรทบมกบังเกิดตุจีวัดอารามบรรทบมกเทศคือบังเกิดตุจีสมาคมหรืออังกาหนึ่งสหพันธ์ก็ให้ขนมกูบำนองในการบังเกิดสมาคมองค์กาวัดอารามหรือสหพันธ์นี้ขนมกูบำนองเดลอัตมาเพียบสังเกตมือคืนได้ขนมจุ่มหนึ่งตามยางตีมวยคือรักษาประปีนี้ตุ่มเนียมตุ่มล็อบวัดปะท้อหนึ่งศาสนาตีปีสับสายในกิจเนียมขมายกรอมตีใบบังเกิดตุ่มเนียมตุ่มนองใดกู้เชื่อมวยหนึ่งสหคมอันตรายเย็ดตีบุญจุ่มเรียบดอลสหกรมอันตราชีตอบานเรียบอัมปีปัญหาหรือผิดบัตรได้ยุ่นรุมลบสักเลิกปิจิปรถทำไมกร้อมตีปรามนึกบังเรียนอ้อยปิจิปรถทำไมกร้อมแจกประเนสัตที่มนุษย์หรือก็สัตว์จนจิตดำที่มูลฐานระบักล้วนจึงเตะกระตาต้องอ่านให้เชียตัวหนึ่งตีระบักปิจิปรถทำไมกร้อมยังเหนือกราวสรกเชียปิเศษสหพันธ์ทำไมกรรมปิจิกร้อมแดนกำปุงแต่ทั่วกาต่อสู้นเรือฉากอันตรายเจ็ดสัปทั้งไงโดยหึงซานั้นเบยนอมหมกเนื้อสัตว์ที่มนุษย์หรือก็สัตว์สไลพิษจุนดอลปิจิปรอดขมายกรอมยิงเนื้อขนมสับสัปทั้งไงนั่นพอก็น่ะขนมตัวนตีจีเนกกาปิสต์ได้มีมูลฐานนู่กราบเตะป้องบ้านเลือกยกนู่ปัญหาจำนวนปรามจำนวนดับเบยเป็นเจ้าขนมกานิคนแต่ขยมกันนะสมรรถเนียนิมนต์ปองอัฐาติบายขนมมวยจุ่มน้อยมวยจุ่มน้อยอ่อนบานปุษดาบันติกดำใบอ่อนขมายกรรมเจียกรอมได้เจียสมาชิกสมาชิกาในสหปอนขมายกรรมเจียกรอมก็โดยเจียขมายกรรมเจียกรอมได้กบุงเดรุนกราบเตตอ่อบานยลลำปีตูนตีระบกลวนปองปองสมรรถมันปองจุ่มน้อยตีมวยได้ยังเคยนั่นคือการรักษาประเพณีตุ่มเนียมตุ่มล็อบวัปโทนึงพระพุทธศาสนาขมายขณะโดยบางทีเผยท่าปจีปรอดขมายตรอมยิงในกัมพูชากรมนึงตูเตอร์เจนักรอบอ่านปฏิบัติตามพระพุทธศาสนาเทรวีให้ยังมีตุ่มเนียมตุ่มหลอบการในเยสได้เจียเพียซาขมายก็ยังประกันยกตุ่มเนียมตุ่มหลอบระเบียบขมายมันแมนเจียระเบียบยวนขณะจึงเตะเพียลวนเจงหมกในกราปฏิเตอร์ปัจจัยประหลาดขมายกรมนั้นคำประมุ่นดับโบคือเกียงโคพเนียไปได้เกียงโคพเนียบานให้ก็นำเกียงบังเกิดบานไปเจียววัดอารามเนื้อตามประเทศตามรอดนิมวยนิมวยนั้นดำไปทั่วอย่างนั้นรักษาเนื้อตุ่มเนียมตุ่มหลอบประบักล้วนในบานกองวงกันนะกันนะแล้วตีปีซับซ้ายเนื้อเกตเนียมประบักขมายกรมกันนะ
ខ្មែរក្រមនៅកម្ពុជាក្រមពីមុនសំបីតែប្រជាប្រដ្ឋខ្មែរនៅប្រទេសកម្ពុជានឹងពួកគាត់ក៏មិនដឹងថានៅកម្ពុជាក្រមនៅភាគខាងត្បូងនៃប្រទេសវៀតណាមនឹងមានជនជាតិខ្មែរឬក៏ខ្មែរក្រមយើងជាជនជាតិដើមរស់នៅទីនោះរាប់ពាន់ឆ្នាំឡើយទេគណៈរហូតដល់ក្រោយពីរដ្ឋាភិបាលបក្សកុម្មុយនីស្តយួនបានចូលកាន់កាប់ទឹកដីកម្ពុជាក្រមនៅឆ្នាំ1975គណៈការគៀបសង្កត់រឹតបិទសិទ្ធិសេរីភាពការចាប់បញ្ញវន្តខ្មែរក្រមដាក់គុកដូចជាក្នុងព្រឹត្តិការណ៍កាស៊ី50មានចាប់ប្រដេកប្រគុណគុំទុកចឹងនេះជាដើមទៀតទៅគណៈប្រជាប្រដ្ឋខ្មែរក្រមនឹងក៏ចាប់ផ្ដើមភៀសខ្លួនចេញពីកម្ពុជាក្រមមករស់នៅប្រទេសកម្ពុជានឹងខំព្យាយាមផ្សព្វផ្សាយនៅកិត្តិនាមរបស់ខ្មែរក្រមផ្សព្វផ្សាយឲ្យគេដឹងថានៅភៀសខាងត្បូងប្រទេសវៀតណាមសពថ្ងៃនេះមានប្រជាប្រដ្ឋខ្មែរក្រមជាច្រើនដែលជាអ្នកកាន់ព្រះពុទ្ធសាសនារក្សានៅប្រពៃណីទំនៀមទម្លាប់ដូចជាខ្មែរនៅប្រទេសកម្ពុជាអញ្ចឹងជាយូរឡើងណាស់មកហើយគណៈរហូតមកដល់ពេលនេះការផ្សព្វផ្សាយនេះមុនដំបូងធ្វើឲ្យប្រជាប្រដ្ឋខ្មែរខ្លួនឯងមិនដឹងថាខ្មែរក្រមជាខ្មែរនឹងបានដឹងថានៅកម្ពុជាក្រមមានខ្មែររួចហើយឥឡូវនេះកំពុងតែបន្តធ្វើឲ្យពិភពលោកសកលថាខ្មែរក្រមជានរណាទឹកដីកម្ពុជាក្រមនឹងនៅកន្លែងណាទី3ទៀតបង្កើតទំនាក់ទំនងដៃគូជាមួយសហគមន៍អន្តរជាតិគណៈសប្តាហ៍នេះយើងឃើញខ្មែរក្រមនៅក្រៅប្រទេសនឹងនៅប្រទេសកម្ពុជានៅប្រទេសនានានឹងជាពិសេសនៅប្រទេសកម្ពុជាមានអង្គការជាច្រើនអង្គការក្រៅរដ្ឋាភិបាលខ្មែរក្រមយើងនឹងខំធ្វើការតាមទួលនីតិរៀងរៀងខ្លួនប៉ុន្តែអ្វីដែលយើងឃើញលេចធ្លោហើយធ្វើការងារបានការច្រើនជាងគេបំអស់ដែលឈានដល់ដំណាក់កាលចូលទៅក្នុងអង្គការសហប្រជាជាតិឬក៏មានសមត្ថភាពចូលទៅធ្វើការពិភាក្សាឬក៏បង្កើតទំនាក់ទំនងជាមួយនឹងសហគមន៍អន្តរជាតិកម្ពុជាឲ្យគេនឹងយល់អំពីថាខ្មែរក្រមជានរណាទឹកដីកម្ពុជាក្រមនៅកន្លែងណាហើយកំពុងប្រឈមនឹងបញ្ហាអ្វីខ្លះដែលរដ្ឋាភិបាលវៀតណាមនឹងរំលោភបំពានគណៈបន្តហើយទី4នេះយើងឃើញឯសហព័ន្ធខ្មែរកម្ពុជាក្រមខំប្រឹងប្រែងជំរាបដល់សហគមន៍អន្តរជាតិនឹងបានដឹងពីបទដែលរដ្ឋាភិបាលយួននឹងរំលោភសិទ្ធិមកលើខ្មែរក្រមគណៈដូចជាប្រវត្តិនឹងយើងឃើញថាសហព័ន្ធខ្មែរកម្ពុជាក្រមឆ្នាំ2001នឹងគឺបានចូលជាសមាជិកពេញសិទ្ធិនៃអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាងនៃហកាត់ជាភាសាអង់គ្លេស UNPO គណៈ UNPO ជាដើមនឹង UNPO នឹងជាអង្គការមួយតំណាងជនជាតិដែលគ្មានប្រទេសឬក៏ជនជាតិដែលបាត់ប្រទេសគណៈនៅខាងអឺរ៉ុបនឹងហើយសហព័ន្ធបានចូលជាសមាជិកនៃអង្គការនេះបន្ទាប់មកទៀតនៅឆ្នាំ2004សហព័ន្ធខ្មែរកម្ពុជាក្រមនឹងបានចូលថ្លែងការនៅក្នុងវេទិកាចិនត្រៃនៃអង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមដែលហៅថា UNPFII នឹងនៅអង្គការសហប្រជាជាតិនាទីក្រុងញូវយ៉កសហរដ្ឋអាមេរិករៀងរាល់ខែ5គណៈការចូលទៅក្នុងអង្គការសហប្រជាជាតិនេះដើម្បីជម្រាបដល់អង្គការសហប្រជាជាតិជម្រាបឲ្យប្រទេសជាសមាជិកអង្គការសហប្រជាជាតិទាំងអស់នឹងបានយល់បានដឹងអំពីបញ្ហាផ្សេងផ្សេងដែលរដ្ឋាភិបាលយួនសព្វថ្ងៃកំពុងតែរំលោភបំពានបញ្ហាសិទ្ធិមនុស្សនានាមកលើប្រជាប្រដ្ឋខ្មែរក្រមនឹងផងទី5តាមអាត្មាភាពធ្លាប់បានជួបជាមួយបងម៉ៅមូនីបងម៉ៅមូនីឬក៏បងចៅសេរីនឹងគាត់បច្ចុប្បន្នជាអនុប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមគាត់បាននិយាយថាសហព័ន្ធខ្មែរកម្ពុជាក្រមនឹងមានតួនាទីក្នុងការបញ្យលឬក៏ការបង្រៀនឲ្យប្រជាពលរដ្ឋខ្មែរក្រមយើងចេះប្រើប្រាស់នៅសិទ្ធិជាមូលដ្ឋានរបស់ខ្លួនក៏អញ្ចឹងទេសហព័ន្ធខ្មែរកម្ពុជាក្រមសព្វថ្ងៃដែលមានមូលដ្ឋាននៅក្រៅប្រទេសនេះបំពេញកិច្ចការរបស់ខ្លួនយ៉ាងច្រើននៅលើឆាកអន្តរជាតិដើម្បីឲ្យប្រជាពលរដ្ឋខ្មែរក្រមនឹងទទួលបាននៅសិទ្ធិជាមូលដ្ឋានរបស់ខ្លួនក្នុងនោះមានសិទ្ធិជនជាតិដើមជាដើមដែលអង្គការសហប្រជាជាតិគេបានអនុម័តកាលពីឆ្នាំ2007មានចំនួន46មាត្រាក្នុងនោះមាត្រាទី3នៃសិទ្ធិជនជាតិដើមនោះថាប្រជាពលរដ្ឋខ្មែរក្រមមានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជាងទេសហព័ន្ធខ្មែរកម្ពុជាក្រមសប្តាហ៍ថ្ងៃនេះកំពុងតែដើរតួនាទីបញ្យលនិងបង្រៀនឲ្យប្រជាពលរដ្ឋខ្មែរក្រមក្នុងស្រុកនោះបានសកលនូវសិទ្ធិរបស់ខ្លួនក្នុងនាមជាជនជាតិដើមនៃ
ដែនដីកម្ពុជាក្រមផងតើណាតើណាចង់សុំព្រះអង្គបញ្ជាក់មួយចំណុចទៀតអំពីប្រវត្តិសាស្ត្រប្រវត្តិសាស្ត្ររបស់ខ្មែរកម្ពុជាក្រមនេះគឺរាប់រយឆ្នាំមកហើយគឺថាប្រវត្តិទិសាខ្មែរក្រមរប៉ាត់រប៉ៃបាត់បងនឹងជាច្រើនណាស់មកហើយហើយរដ្ឋាភិបាលវៀតណាមនឹងបានព្យាយាមបំបត្តិនិងកែនិងក្រឡៃប្រវត្តិសាស្ត្ររបស់យើងគ្រប់សម័យកាលទាំងអស់ត្រង់ចំណុចនេះតើខ្មែរក្រមឬក៏សហព័ន្ធយើងមានចងក្រងប្រវត្តិសាស្ត្រខ្មែរក្រមមួយឲ្យច្បាស់លាស់ឲ្យមានជាដុំកំភួនសម្រាប់ដល់ខ្មែរក្រមស្រាវជ្រាវដែរទេបងពសហព័ន្ធខ្មែរកម្ពុជាក្រមនឹងបានចងក្រងតាំងពីកកើតសហព័ន្ធមកសហព័ន្ធខ្មែរកម្ពុជាក្រមនឹងមានគោលការណ៍ជាច្រើនក្រៅពីអ្វីដែលអាត្មាភាពបានលើកឡើងមកអំបែងមិញនឹងតួនាទីដូចជារក្សាប្រពៃណីទំនៀមទម្លាប់ឬក៏ការការពារសិទ្ធិមនុស្សលើប្រជាប្រដ្ឋខ្មែរក្រមនឹងក៏សហព័ន្ធខ្មែរកម្ពុជាក្រមព្យាយាមចងក្រងនៅឯកសារផ្សេងផ្សេងទាក់ទងនឹងប្រវត្តិសាស្ត្រកម្ពុជាក្រមដែរឧទាហរណ៍ដូចជាសៀវភៅមួយដែលសហព័ន្ធខ្មែរកម្ពុជាក្រមទើបតែបោះជាភាសាអង់គ្លេសកាលពីឆ្នាំ2009ដែលមានចំណងជើងថាដំណើរចំពោះទៅយកសិទ្ធិសម្រេចវាសនាខ្លួនឯខ្លួនឯងនេះគឺជាសៀវភៅដែលចងក្រងជាភាសាអង់គ្លេសដើម្បីឲ្យបរទេសនឹងគេបានអានយល់អំពីខ្មែរក្រមជានរណានឹងទី1ដល់ទី2សាព័ន្ធខ្មែរកម្ពុជាក្រមនឹងបានតាក់ទងអ្នកផលិតកុនបរទេសជនជាតិអាឡឺម៉ង់អ្នកស្រីរីបេខាសុំមើកណាឲ្យគាត់ផលិតនៅខ្សែភាពយន្តប្រវត្តិសាស្ត្រមួយស្ដីពីកម្ពុជាក្រមដែលមានចំណងជើងថាការរំលាយពូជសាសន៍ដោយមិនមង្ហូឈាមបានផលិតរួចហើយហើយក៏បានដាក់បញ្ចាំងនៅក្នុងអង្គការសហប្រជាជាតិនៅក្នុងអង្គការផ្សេងផ្សេងដែរដើម្បីបរទេសគេបានដឹងហើយក្រៅពីនោះដូចជាមានផលិតចម្រៀងជាលក្ខណៈប្រវត្តិសាស្ត្រដូចជា CD ចម្រៀងជាដើមហើយដូចជាល្ខោននិយាយរឿងអុកញ៉ាសិនគុយជាដើមផងគណាគណាហើយក្រៅពីនោះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងមានបោះពុំប្រតិបត្តិកម្ពុជាក្រមតាំងពីឆ្នាំ2004មករហូតមកដល់បច្ចុប្បន្ននេះជាប្រចាំខែជាងទីក្នុងប្រតិបត្តិកម្ពុជាក្រមនេះមានបញ្ចូលប្រវត្តិសាស្ត្រប្រវត្តិបុគ្គលម្នាក់ម្នាក់នៅកម្ពុជាក្រមដែលយើងចាត់ទុកថាជាជនល្បីឬក៏ដែលជាជនដែលបានធ្វើបលិកម្មដើម្បីប្រជាជាតិខ្មែរដើម្បីវប្បធម៌ខ្មែរនៅកម្ពុជាក្រមជាដើមនឹងបញ្ចូលទៅក្នុងប្រតិបត្តិកម្ពុជាក្រមនេះហើយបច្ចុប្បន្ននាយកដ្ឋានព័ត៌មាននៃសាព័ន្ធខ្មែរកម្ពុជាក្រមនឹងកំពុងតែព្យាយាមផលិតឬក៏រៀបរៀងនៅប្រវត្តិវត្តនៅដែនដីកម្ពុជាក្រមបាទហើយយើងឃើញប្រវត្តិវត្តនៅដែនដីកម្ពុជាក្រមនឹងវត្តដែលកកើតមានដំបូងជាងគេអស់ហ្នឹងគឺវត្តសម្បួររាំងសេរដ្ឋាភិបាលយួនហ្នឹងគេមិនបានយកចិត្តទុកដាក់ដល់បញ្ហាទាំងនេះទេគេធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរក្រមនឹងកុំឲ្យសកលនៅខ្លួនឯងជានណាកុំឲ្យសកលរឹសកលរបស់ខ្លួនឲ្យគេដឹងធ្វើម៉េចឲ្យខ្មែរក្រមនឹងដឹងថាយួនជាម្ចាស់ប្រទេសយើងជាចិនមកនៅពឹងលើទឹកដីរបស់យួនទៅវិញបងគណៈព្រះអង្គបន្តពីព្រះអង្គអធិប្បាយអំពីតួនាទីខ្មែរក្រមនៅនៅក្រៅប្រទេសក្នុងការការពារសិទ្ធិរបស់ខ្មែរក្រមនៅនៅកម្ពុជាក្រមព្រះអង្គបានលើកយក5ចំណុចគេគណៈសំថែមមួយចំណុចទៅព្រះអង្គបានអធិប្បាយយ៉ាងពឹសយ៉ាងពិសាយ៉ាងស៊ីជម្រៅអំពីបញ្ហានេះឥឡូវនេះខ្ញុំគណៈសំបែរមកអំពីសិទ្ធិរបស់ជនជាតិដើមវិញសិទ្ធិរបស់ជនជាតិដើមនឹងគឺថាអង្គការសហប្រជាជាតិបានទទួលស្គាល់ហើយឃើញវិទ្យុខ្មែរកម្ពុជាក្រមយើងនឹងវិទ្យុសម្លេងកម្ពុជាក្រម VOKK នឹងក៏បានផ្សព្វផ្សាយជារៀងរាល់អាទិត្យដើម្បីឲ្យខ្មែរកម្ពុជាក្រមបានយល់អំពីសិទ្ធិជាជនជាតិដើមកណាតើអ្វីទៅជាជនជាតិដើមកណាហើយជនជាតិដើមនឹងមានតែខ្មែរក្រមឬឬមួយក៏មានជនជាតិដើមដតីទៀតនៅជុំវិញពិភពលោកដែរព្រះអង្គសូមនិមន្តព្រះអង្គជនជាតិដើមនឹងជាជនជាតិមួយដែលជាម្ចាស់ស្រុកម្ចាស់ប្រទេសឬក៏ម្ចាស់ទឹកដីកណានៃទឹកដីតំបន់នីមួយនីមួយហើយត្រូវជនជាតិផ្សេងមួយទៀតមកវៀតទីហើយធ្វើអាណានិគមលើជនជាតិនោះនោះយើងហៅថាជនជាតិដើមឧទាហរណ៍ដូចជាខ្មែរក្រមយើងអញ្ចឹងកណារស់នៅកម្ពុជាក្រមរាប់ពាន់ឆ្នាំមកហើយជាម្ចាស់ស្រុកជាម្ចាស់ទឹកដីកណានៃដែនដីកម្ពុជាក្រមឬក៏ភាគខាងត្បូងប្រទេសវៀតណាមនឹងហើយជនជាតិយួននឹងជាជនជាតិមួយដែលមកវៀតទីហើយធ្វើអាណានិគមមកលើប្រជាប្រដ្ឋខ្មែរក្រមយើងហើយសប្តាហ៍ថ្ងៃនេះរដ្ឋាភិបាលយួននឹងគេចាត់ទុក
ប្រជាប្រដ្ឋខ្មែរក្រមនឹងជាជនជាតិភាគតិចមិនបានចាត់ទុកថាខ្មែរក្រមនឹងជាជនជាតិដើមទេកណាកណាកណាចុះតើហេតុអ្វីទៅបានជារដ្ឋាភិបាលវៀតណាមមិនទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមហើយចាត់ទុកថាខ្មែរក្រមជាជនភាគតិចវិញបងចំណុចនេះអាត្មាភាពយល់ឃើញថាអ្វីដែលរដ្ឋាភិបាលវៀតណាមនៅតែមិនទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមនោះដោយសាររដ្ឋាភិបាលវៀតណាមបានសន្យាថាខ្លួននឹងគោរពនៅសិទ្ធិជនជាតិដើមហើយបើសិនបើរដ្ឋាភិបាលវៀតណាមទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមជាងរដ្ឋាភិបាលវៀតណាមត្រូវតែមានកាតព្វកិច្ចជាច្រើនក្នុងការគោរពនិងការលើកតម្កើងប្រជាពលរដ្ឋខ្មែរក្រមហើយក្នុងសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមនឹងមាន46មាត្រាក្នុងមាត្រាទី3និងទី4នឹងក៏បានចែងអំពីថាជនជាតិដើមគ្រប់រូបនឹងមានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងអញ្ចឹងទេបើរដ្ឋាភិបាលវៀតណាមទទួលស្គាល់នៅទទួលស្គាល់ខ្មែរក្រមថាជាជនជាតិដើមនៃដែនដីកម្ពុជាក្រមមានន័យថាខ្មែរក្រមគ្រប់រូបនឹងត្រូវតែមានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅក្នុងប្រទេសវៀតណាមដូច្នេះហើយរដ្ឋាភិបាលយួននឹងត្រូវតែថាខ្មែរក្រមនឹងជាជនជាតិភាគតិចគណៈចំសុំនិមន្តព្រះអង្គបញ្ជាក់បន្តិចអំពីបញ្ហាស្ថិតិឥឡូវនឹងយើងសង្កេតឃើញថាបញ្ហាស្ថិតិនឹងអត់ច្បាស់លាស់ដោយសារអង្គការសមាគមខ្មែរកម្ពុជាក្រមជាច្រើនដែលលើកសំអាងឡើងថាស្ថិតិខ្មែរក្រមរាល់ថ្ងៃនឹងមានតែជាង14លាននាក់កណាហើយអង្គការផ្សេងៗនេះចិត្តអះអាងថាជាង10លានអង្គការខ្លះថាជាង8លានតើត្រង់ចំណុចនេះសហព័ន្ធរបស់យើងមានយន្តការណាមួយដើម្បីស្ទាបតុងដើម្បីវាស់ឲ្យបានច្បាស់លាស់នៅស្ថិតិរបស់ខ្មែរកម្ពុជាក្រមដែរទេព្រះអង្គបាទសូមនុមបញ្ហានេះយើងរាល់ថ្ងៃនេះឃើញថាសហព័ន្ធខ្មែរកម្ពុជាក្រមនឹងធ្វើការតស៊ូនៅក្រៅប្រទេសកណាយើងមិនមានសិទ្ធចូលទៅកម្ពុជាក្រមដើម្បីយើងធ្វើជំរឿនកណាយើងក៏យើងរាប់ប្រជាជនខ្មែរក្រមនឹងមានចំនួនប្រមាណទេកណាប៉ុន្តែរឿងធ្វើស្ទេទេឬក៏រឿងជំរឿនប្រជាពលរដ្ឋខ្មែរក្រមឲ្យដឹងថាប្រមាណនឹងស្ថិតនៅលើកណ្ដាប់ដៃរបស់រដ្ឋាភិបាលបកកុម្មុយនីសវៀតណាមប៉ុន្តែយើងសង្កេតឃើញរដ្ឋាភិបាលវៀតណាមគេចេញស្ទេទេមកនឹងថាប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមនឹងមានប្រមាណ1លាន3សែននាក់ស្ទេទេចំនួននឹងវាមានយូរមកហើយតែប៉ុណ្្នឹងរហូតមានន័យថាខ្មែរក្រមអត់កើតកូនអត់កើតចៅទេតោះទេគឺនៅទេប៉ុណ្្នឹងរហូតឆ្នាំណាក៏ឃើញថាមលៀនបេសែននឹងយូរហើយខ្មែរក្រមអត់ចេះកើតទេតែចំណុចនេះយើងមិនមានអ្វីសង្ស័យទេថារដ្ឋាភិបាលវៀតណាមនឹងគេមិនចង់បញ្ចេញស្ទេទេពិតចំនួនពិតរបស់ប្រជាប្រដ្ឋខ្មែរក្រមទេគេដាក់យ៉ាងណាឲ្យនៅតិចឲ្យនៅតិចដើម្បីស្របនឹងភាពដែលគេថាខ្មែរក្រមជាជនជាតិភាគតិចនៅក្នុងប្រទេសវៀតណាមគេមិនហ៊ានចេញឲ្យឃើញថាខ្មែរក្រមច្រើនទេខ្លាចថាប្រជាពលរដ្ឋខ្មែរក្រមនឹងជាចំនួនច្រើនវិញកណាបាទប៉ុន្តែតាមស្ទេទេមួយដែលរដ្ឋាភិបាលយួនចេញកាលពីឆ្នាំ2009កណាចេញ2009ហ្នឹងអាត្មាមើលឃើញនៅតាមខេត្តនីមួយៗទូទាំងដែនដីកម្ពុជាក្រមនឹងស្ទេទេរួមចិនទាំងចិនជាតិយួនទាំងចិនជាតិចាមចិនជាតិចិនចិនជាតិខ្មែរដែលរស់នៅលើទឹកដីកម្ពុជាក្រមនឹងស្រុកទាំងអស់ខេត្តមកទូទាំងដែនដីកម្ពុជាក្រមនោះឃើញប្រមាណជាង30លាននាក់ផងកណាកណាចង់សុំលើកយកសំណួរមួយទៀតដើម្បីនិមន្តព្រះអង្គបញ្ជាក់ឲ្យច្បាស់លាស់អំពីបញ្ហាហ្នឹងដើម្បីឲ្យខ្មែរកម្ពុជាក្រមនៅទូទាំងពិភពលោកព្រមទាំងខ្មែរកម្ពុជាក្រមនៅដែនដីកម្ពុជាក្រមឲ្យបានយល់អំពីបញ្ហានេះផងថាតើរដ្ឋាភិបាលវៀតណាមនឹងជារៀងរាល់ឆ្នាំក្នុងវេទិកាអន្តរជាតិដែលយុវជនយើងបានទទួលរួមប្រជុំជារៀងរាល់ឆ្នាំនឹងរដ្ឋាភិបាលវៀតណាមក៏ដូចជាខ្មែរកម្ពុជាក្រមមួយចំនួននឹងចាត់ទុកថាអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមនឹងគឺជាអង្គការដែលធ្វើប្រទេសកិរិយាឬក៏ធ្វើវុតថាំងសេនាបំបែកបំបាក់ប្រជាជនរបស់វៀតណាមតើបញ្ហានេះព្រះអង្គមានការបកស្រាយយ៉ាងណាខ្លះដែរព្រះអង្គសូមអរគុណព្រះអង្គធម្មតារដ្ឋាភិបាលកុម្មុយនីសកណាកណាកុម្មុយនីសណាក៏ដោយជាពិសេសរដ្ឋាភិបាលកុម្មុយនីសបកកុម្មុយនីសវៀតណាមនឹងជានិច្ចកាលតែងតែចោទប្រកាន់មកលើអ្នកដែលនៅក្រៅប្រទេសថាជាក្រុមប្រតិកិរិយាកណាដែលភាសាយួនថាហ្វាំងដុងនឹងកណាកណាព្រោះប៉ុន្តែតាមពិតទៅនៅក្នុងប្រទេសប្រជាធិបតេយ្យប្រទេសដែលគេគោរពនូវសិទ្ធិមនុស្ស
គោរពនូវសិទ្ធិប្រជាពលរដ្ឋរបស់គេការធ្វើសកម្មភាពដូចជាសាព័ន្ធខ្មែរកម្ពុជាក្រមនេះត្រូវបានប្រទេសគេលើកតម្កើងនិងអោយតម្លៃថាជាកិច្ចការមួយដ៏ប្រសើរក្នុងការជួយដល់រដ្ឋាភិបាលគេមិនចាត់ទុកថាជាសត្រូវរបស់រដ្ឋាភិបាលទេព្រោះថារដ្ឋាភិបាលដឹកនាំប្រទេសមិនអាចមើលពិនិត្យមើលនៅប្រជាពលរដ្ឋរបស់ខ្លួនបានសັບជ្រុងជ្រោយបានទេគណៈជាងទេកាតព្វកិច្ចរបស់អង្គការក្រៅរដ្ឋាភិបាលមានតួនាទីក្នុងការជួយផ្ដល់ដំណឹងឬក៏ជាកញ្ចក់សម្រាប់ឆ្លុះមុខឲ្យរដ្ឋាភិបាលបានដឹងថាខ្លួនឯងធ្វើកន្លែងណាខុសកន្លែងណាត្រូវជាងទេសហព័ន្ធខ្មែរកម្ពុជាក្រមរាល់ថ្ងៃនេះនៅក្រៅប្រទេសជាអង្គការមួយស្របច្បាប់មានមូលដ្ឋាននៅសហរដ្ឋអាមេរិកហើយមានសាខានៅតាមរដ្ឋជាច្រើននៅទឹកដីសហរដ្ឋអាមេរិកនិងនៅប្រទេសនានានៅជុំវិញពិភពលោកធ្វើសកម្មភាពស្របច្បាប់ដោយអហិង្សាក្នុងការតស៊ូមតិឬក៏ការទាមទារឲ្យរដ្ឋាភិបាលវៀតណាមនឹងគោរពសិទ្ធិខ្មែរក្រមជាម្ចាស់ស្រុកនៅកម្ពុជាក្រមហើយការតស៊ូនេះសាព័ន្ធខ្មែរកម្ពុជាក្រមលើកយកនៅចំណុចផ្សេងផ្សេងដែលរដ្ឋាភិបាលវៀតណាមនឹងមិនបានអនុវត្តឬក៏បានធ្វើការរំលោភសិទ្ធិមកលើខ្មែរក្រមទៅជំរាបដល់អន្តរជាតិជាពិសេសប្រាប់ដល់អង្គការសហប្រជាជាតិជារៀងរាល់ឆ្នាំពីអតីតនៅក្នុងអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កហើយនៅសភាអឺរ៉ុបនៅខាងអឺរ៉ុបនឹងជាដើមនឹងប្រាប់ថាកន្លែងនេះរដ្ឋាភិបាលវៀតណាមនឹងមិនបានគ្រប់សិទ្ធិលើម្ចាស់ស្រុកខ្មែរក្រមឲ្យត្រូវទេហើយបានផ្ដល់អនុសាសន៍បានផ្ដល់អនុសាសន៍នឹងទៅឲ្យរដ្ឋាភិបាលវៀតណាមនឹងថាឯងត្រូវធ្វើអញ្ចេះអញ្ចេះដើម្បីធ្វើម៉េចឲ្យប្រទេសវៀតណាមនឹងគ្រប់សិទ្ធិទៅលើប្រជាប្រដ្ឋខ្មែរក្រមទង្វើទាំងនេះនៅក្នុងប្រទេសសាររដ្ឋអាមេរិកនៅក្នុងប្រទេសប្រជាធិបតេយ្យគេឲ្យតម្លៃទៅលើអង្គការក្រៅរដ្ឋាភិបាលនឹងថាជាផ្នែកជាច្មោះជាណាក់ជាកញ្ចក់សម្រាប់ឆ្លុះមុខឲ្យរដ្ឋាភិបាលតែចំណែករដ្ឋាភិបាលវៀតណាមវិញជារដ្ឋាភិបាលផ្ដាច់ការមិនព្រមកែកំហុសពីដែលគេប្រាប់ថាខ្លួនធ្វើកន្លែងនេះខុសកន្លែងនេះមិនត្រឹមត្រូវបែរជាចោតប្រកាន់មកលើគេនឹងថាជាក្រមប្រទេសកិរិយាទៅវិញផងកណាកណាឥឡូវនេះសំណួរជាចុងក្រោយបងអស់នេះកណាចង់សុំនិមន្តព្រះអង្គអត្ថាធិប្បាយអំពីថាតើពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកវិញមានតួនាទីអ្វីខ្លះដើម្បីជាតិខ្មែរបានកងងងព្រះអង្គអូកណារាល់ថ្ងៃយើងមានប្រជាពលរដ្ឋខ្មែរក្រមជាពិសេសសហព័ន្ធខ្មែរកម្ពុជាក្រមនឹងកំពុងតែធ្វើការតស៊ូជាមួយនឹងសហគមន៍អន្តរជាតិមានអង្គការសហប្រជាជាតិជាដើមដើម្បីជំរាបឲ្យប្រទេសនានាឲ្យអង្គការអន្តរជាតិនឹងយល់អំពីបញ្ហារបស់ប្រជាពលរដ្ឋខ្មែរក្រមជាពិសេសដាក់គំនិតយ៉ាងណាកុំឲ្យរដ្ឋាភិបាលយួននឹងធ្វើទុកបុកម្នេញរំលោភសិទ្ធិតាមតែអំពើចិត្តដូចកាលសម័យមុនប៉ុន្តែប្រជាពលរដ្ឋខ្មែរក្រមម្នាក់ម្នាក់នៅកម្ពុជាក្រមនឹងក៏ត្រូវតែជួយខ្លួនឯងដែរបសិនបើសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្រៅប្រទេសតស៊ូតែម្នាក់ឯងដោយប្រជាប្រដ្ឋខ្មែរក្រមមិនចេះជួយខ្លួនឯងនោះក៏វាជាអាសាបងដែរជួយខ្លួនឯងនោះយ៉ាងណាប្រជាប្រដ្ឋខ្មែរក្រមគ្រប់រូបនឹងត្រូវចេះប្រើប្រាស់សិទ្ធិជនជាតិដើមនោះរបស់ខ្លួនប្រុសខ្លួនជាជនជាតិដើមហើយរដ្ឋាភិបាលវៀតណាមនឹងជារដ្ឋាភិបាលអាណានិគមហើយបានចុះសញ្ញាទទួលស្គាល់ថាខ្លួននឹងគោរពសិទ្ធិជនជាតិដើមតែណាអញ្ចឹងទេរដ្ឋាភិបាលវៀតណាមត្រូវតែគោរពសិទ្ធិខ្មែរក្រមនៅក្នុងស្រុកប្រដ្ឋខ្មែរក្រមជាម្ចាស់ស្រុកជាម្ចាស់ទឹកដីត្រូវតែចេះប្រើប្រាស់នូវសិទ្ធិធិះរបស់ខ្លួនក្នុងនាមជាជនជាតិដើមតែបើប្រសិនជារដ្ឋាភិបាលវៀតណាមនឹងរំលោភសិទ្ធិមកលើប្រជាប្រដ្ឋខ្មែរក្រមមានន័យថារដ្ឋាភិបាលវៀតណាមនឹងបំពានទៅលើលក្ខន្តិកៈឬសន្ធិសញ្ញាដែលខ្លួនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងដែលខ្លួនទទួលស្គាល់លើសិទ្ធិជនជាតិដើមនឹងផងឧទាហរណ៍ដូចជាចំណុចមួយដូចជាឈ្មោះភូមិសាស្ត្រកម្ពុជាក្រមគណៈដែលរដ្ឋាភិបាលយួនបានបដូរឈ្មោះជាភាសាយួនយើងខ្មែរក្រមម្នាក់ៗនឹងត្រូវតែមានសិទ្ធិនិយាយឈ្មោះជាភាសាខ្មែរខ្លួនយើងឧទាហរណ៍ថាខេត្តសុកតាំងយើងមានសិទ្ធិហៅខេត្តឃ្លាំងដូចជាទីក្រុងសៃកងដែលយួនហៅថាទីក្រុងសៃកងហ្នឹងយើងខ្មែរក្រមម្នាក់ៗមានសិទ្ធិហៅថាទីក្រុងព្រៃនគរដោយជាខេត្តអង្យ៉ាងដែលយួនបានបដូរឈ្មោះទៅជាភាសាយួនយើងមានសិទ្ធិហៅថាខេត្តម៉ាត់ជ្រូកគណៈផងហើយដូចជាស្រុកវិញចូវដែលយួនបដូរទៅជាភាសាយួនយើងម្នាក់ៗមានសិទ្ធិហៅថាស្រុកជ្រួយញោតែឧទាហរណ៍ថាក្នុងខេត្តរបស់យើងមានប្រជាប្រដ្ឋខ្មែរក្រមច្រើនអញ្ចឹងទៅយើងធ្វើញាក់មួយទីទៅរដ្ឋាភិបាលវៀតណាមថាសូមបដូរមកខេត្តឃ្លាំងវិញគណៈ
ការទៀមទានេះជាការទៀមទាមួយស្របច្បាប់គណៈគ្មានអ្វីខុសតោះទេឧទាហរណ៍ដូចជាកាលឆ្នាំ1953អាថ្មភាពមើលឃើញឯកសារមួយនឹងឃើញរដ្ឋាភិបាលយួននឹងយកប៉ុនពីវត្តពីប្រសងនឹងជាងទៅចៅអធិការគ្រប់វត្តនឹងបានទៅសេលិខិតមកវត្តមកច្បាប់មកវត្តមកច្បាប់នឹងផ្ញើទៅរដ្ឋាភិបាលយួននឹងដើម្បីទៀមទាឲ្យរដ្ឋាភិបាលយួននឹងកុំយកថ្លៃប៉ុនពីវត្តអារាមគ្នាអញ្ចឹងទៅយើងអាចបច្ចុប្បន្នយើងអាចធ្វើយ៉ាងនេះបានអ្វីដែលយើងមិនពេញចិត្តអ្វីដែលយើងចង់បានយើងអាចធ្វើញាក់ទៀមទាទៅរដ្ឋាភិបាលវៀតណាមព្រោះនេះមានន័យថាយើងចេះប្រើប្រាស់នូវសិទ្ធិរបស់ខ្លួនក្នុងនាមជាជនជាតិដើមនិងសិទ្ធិផ្សេងផ្សេងទៀតដែលយើងត្រូវតែទៀមទាដែលយើងត្រូវតែទៀមទាទៅរដ្ឋាភិបាលវៀតណាមនេះជាឧទាហរណ៍មួយដែលយើងទៀមទាឲ្យបដូរឈ្មោះពីភាសាយួនមកឈ្មោះជាភាសាខ្មែរយើងវិញព្រោះគណៈសូមថ្លែងអំណរគុណដល់ព្រះអង្គជាទីបរមាដែលព្រះអង្គចំណាយពេលវេលាខំស្រាវជ្រាវរាវរកយកនៅបញ្ហាសំខាន់សំខាន់ដែលខ្មែរកម្ពុជាក្រមកំពុងតែជួបប្រទេសជាចំណៃសតិបញ្ញាស្មារតីដល់ខ្មែរកម្ពុជាក្រមឲ្យចេះភ្ញាក់រលឹកនិងដឹងស្គាល់ខ្លួនឯងជាជនជាតិដើមជាម្ចាស់ទឹកដីនៃដែនដីកម្ពុជាក្រមកិច្ចសម្ភាររវាងខ្ញុំបាទតែវឹងជាមួយនឹងបដិជគុណតែប្រៃជឿគឿនមកដល់ទីបញ្ចប់ហើយហើយខ្ញុំបាទក៏សូមសំណូមពរដល់សមាជិកាសហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាខ្មែរកម្ពុជាក្រមនៅគ្រប់ទិសទីក៏ដូចជាអស់លោកលោកស្រីប្រិយមិត្តទាំងអស់សូមជួយចុច like ហើយនិង share ផងហើយបន្តមកជួយ comment មកយើងខ្ញុំផងយើងខ្ញុំនឹងចាំទទួលរួមទទួលនៅការតេទៀនដើម្បីកែលម្អពីអស់លោកលោកស្រីនាងកញ្ញាទាំងអស់ដោយសេចក្តីរីករាយសប្បាយចិត្តជាទីបំផុតខ្ញុំបាទសូមថ្លែងអំណរគុណនិងសូមជម្រាបលាបាទបងចម្រើនពរបងចម្រើនពរញាតិញោមទាំងអស់ដែលបានតាមដានទូរទស្សន៍ព្រៃនគរតាំងពីដើមដល់ចប់ផងចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំផៃសុចិត្តាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា